ជាមួយនឹងបងណាអូនណាមិនអីនោះទេខ្ញុំជាប្រពន្ធបងហើយមិនថាលំបាកវេទនាយ៉ាងណាក៏ខ្ញុំត្រូវតែតស៊ូនៅជាមួយបងណាអូយើងនិយាយបាត់ណាចិត្តដល់ផ្ទះសេដ្ឋីហើយអូនបើអញ្ចឹងយើងប្រញាប់ទៅ